ឆ្ងាយកែនៅជាមួយអ្នកណាតែក្នុងចិត្តដែរមិនព្រិចគ្នាឡើយមិនទៀងទាការនឹកឬខជួបរាល់ថ្ងៃត្រឹមនឹកស្រីពេលដែលបងឯកាតើរត់ទៅការីត្រហូតដល់រត់ដល់រស់រួយសំបងមានអូនក្បែររៀមរាបងមិនខំចង់ឲ្យមានអំណាចកាត់បងបើមកផ្លែណី365មួយថ្ងៃសម្រាប់សេចក្តីស្នេហាឆ្លងឆ្នាំចាំងផុតទៅដល់ថ្ងៃបុណ្យសង្សារយើងស្រឡាញ់គ្នាលុងមរណាឆ្នាំនេះសូមមានឱកាសលើមើលកំជួជាមួយគ្នាសូមឲ្យមានវេលាបែបនេះរហូតដល់សូនសង្ខារថ្ងៃនេះនឹងសល់មិនថ្ងៃស្អែកក៏នឹងស្នេហាទុំតជាតិក្រោយទៀតយ៉ាងណាអរគុណបាទលើកដៃទាំងអស់គ្នាបាទអរគុណគុណពីភពលោកដែលជួនអូស្នេហ៍យើងមានបងគ្រប់គ្រាន់ហើយស្នេហាទោះបីជាគ្នាឆ្ងាយកាយនៅជាមួយអ្នកណាតែក្នុងចិត្តមិនព្រួយគ្នាឡើយមិនទៀងទាការនឹកឬមកគ្រប់ថ្ងៃត្រឹមនឹកស្រីពេលដែលបងឯកាដល់រត់ទៅការីច្រហូតដល់ដល់នៅរស់រួយសូមអូនមានអូនបងមិនសន់ចង់ឲ្យមានអំណាចអត់បងបើបងបានដែរ365មួយថ្ងៃសម្រាប់សេចក្តីស្នេហាច្រងឆ្នាំចាំងពត់ដែរដល់ថ្ងៃបងសង្សារយើងស្រឡាញ់គ្នាលុងមរណាឆ្នាំនេះសូមមានឱកាសនៅមើលកំជួជាមួយគ្នាសូមឲ្យមានវេលាបែបនេះរហូតដល់សូនសង្ការថ្ងៃនេះនឹងសល់មិនថ្ងៃស្អែកក៏នឹងស្នេហាទុំតជាតិក្រោយទៀតយ៉ាងណាបងតាមរកអូបងបនសំចង់ឲ្យមានអំណាចអាចបងវឹងបងបានដៃ365មួយថ្ងៃសម្រាប់សេចក្តីស្នេហាឆ្លងឆ្នាំចាំងពន់ដៃដល់ថ្ងៃបុណ្យសង្សារយើងស្រឡាញ់គ្នាលុងមរណាឆ្នាំនេះសូមមានឱកាសមានវេលាបាត់ពីរហូតដល់សូនសង្ខារថ្ងៃនេះនឹងសល់មិនថ្ងៃស្អែកក៏នឹងស្នេហាទុំរង់ជាតិក្រោយទៀតយ៉ាងណាបងតាមរកអូថ្ងៃនេះនឹងសល់មិនថ្ងៃស្អែកក៏នឹងស្នេហាទុំរង់ជាតិក្រោយទៀតយ៉ាងណាបងតាមរកបងតែបងដៃប្រមាណដងហើយក៏មកញ៉ាំគ្រឿងសមុទ្រអរគុណ